แฟนๆទាំងអស់គ្នាស្វាគមន៍មកកាន់ Channel DA Box សង្ខេបរឿង Admin មកថ្ងៃនេះដើម្បីសង្ខេបរឿងជាបន្តទៀតគឺរឿងកម្ពូលស្នាកំហូចភាគទី24តែមុននឹងអឺសង្ខេបរឿងជាបន្តសូមថ្លែងអំណរគុណដល់ Fan Fan ជាច្រើនដែលបានលើកទឹកចិត្ត Admin ដែលទី1មានឈ្មោះថាមានិចបានសរសេរថាចុះជិតរឿងកម្ពូលស្នាកំហូច ហើយនំហ្វានទី2មានឈ្មោះថាចាន់ឌីអរគុណច្រើនអ្នកទាំងអស់គ្នាដែលតាមតាមនិយមលើកទឹកចិត្តគាំទ្រ admin នៅផ្នែកយេធវិការមកកានកញ្ញានេះ ABA របស់ admin អញ្ចឹងបើសិនជា file នត័យទៀតចង់ឧបធមអាចចូលមកកាន់កំណានីធនីកា ABA របស់ admin ផ្ញើតាមនឹងបានដែលបានបញ្ជាក់ note នៅក្នុងនឹងរួចជាស្រេចឥឡូវនេះចូលមកកាន់រឿងរបស់យើងវិញកាលពីពេលមុនគឺអ្នកនាងស៊ីវទាគាត់គិតថាឪពុករបស់គាត់បញ្ហាជាកំពុងទៅឋិតនៅក្នុងសភីបគ្រូថ្នាក់ឲ្យគាត់ក៏សវាមកទាំងយប់នឹងឯងរហូតដល់កលែងដែលឪពុករបស់គាត់ស្នាក់នៅសំសិលនឹងគឺភឺទៅឲ្យអ្នកនាងស៊ីវទាគឺគាត់បានប្រើកលឹះមួយយ៉ាងដើម្បីចាក់ចោល មកកន្លែងឪពុករបស់គាត់កំពុងតែតាំងសមាធិហ្នឹងក៏បន្តមកដល់គាត់ឃើញឪពុករបស់គាត់ហ្នឹងហៀងដូចឲនមុខចោះរហូតគាត់ក៏សួរថាលោកពុកតើលោកពុកមានអីទេហីមិនទាន់បានដឹងអីផងលោកឪពុកហ្នឹងក៏ចាប់ដាំចោលអាវុធសម្ងាត់មកបិះនឹងចំទัวប្រុសទៅឲ្យសៀវទីហ្នឹងឃើញក៏តរៀងជាប់ហើយគ្រប់គ្នាក៏វាយគ្នាទៅទัวស្រីក៏បានមើលទៅកាន់ពាក្យនឹងក្នុងកោបម្ណងចាំតែប្រច័នគេរហូតហ្មងទัวស្រីយើងអនក្នុងចិត្ត អនចတ်នៅពេលដែលឃើញទួប្រុសទៅស្នើស្នាជាមួយនឹងអ្នកនាងស៊ីលទាហ្នឹងហើយទួស្រីឲ្យទួប្រុសក៏បានរុញស៊ីលទាឲ្យទួស្រីជួយមើលផងក៏បានវាយគ្នាជាបន្តជាមួយនឹងមនុស្សប្រុសម្នាក់ហ្នឹងហើយនៅមានក្រុមចៅផ្សេងៗទៀតដែលចូលមកវាយជាមួយនឹងគ្នាដែរតែនៅពេលហ្នឹងក្រុមទួប្រុសរបស់យើងហើយនឹងអ្នកប្រុសจีนក៏បានបងក្រាបក្រុមចៅទាំងអស់នឹងអស់ទៅហើយនឹងសួរអបិដែលបានលំធ្វើជាឧបកអរបស់ស៊ីលទាហ្នឹងថាតើអ្នកនៅពីក្រោយខ្នងជាអ្នកណាគេតែมันបានលទ្ធផលអ្វីទាំងអស់ព្រោះថាអបិមួយហ្នឹងខំមត់របស់ខ្លួនខំដាស់ បាត់ទៅទួប្រោះទួស្រីរបស់យើងក៏សវាទៅកន្លែងសម្រាប់ដើម្បីព្យាបាលអ្នកនាងស៊ីវទាដោយសារតែគាត់ត្រូវមជុលមជុលហាក់បីដូចជាមជុលពិសថែមទៀតផងដូច្នេះត្រូវការពេលវេលានិងកម្លាំងធៀបក្នុងការព្យាបាលទួប្រោះក៏បានដេញឲ្យអ្នកទាំងអស់គ្នាចេញពីក្នុងបន្ទប់ហ្នឹងទៅទុកគាត់ជាអ្នកព្យាបាលឲ្យស៊ីវទា ឯអ្នកនាងហោររងហ្នឹងគឺតែដាំធ្នាំឲ្យសៀវទាញ៉ាំនៅពេលហ្នឹងទួប្រុសក៏ចាប់ផ្ដើមព្យាបាលរបួសឲ្យសៀវទាដែលប្រាការកំពឡាំងធៀតបណ្ដិញជាតិពឹសហ្នឹងជិញពីរាងកាយរបស់សៀវទាហើយនឹងដកយកមកជុលទាំងបីដែលជាប់ទ្រូងរបស់សៀវទាហ្នឹងជិញតែគាត់បានសុំទៅសៀវទាថាមកពីគាត់មិនប្រយ័ត្នទៅធ្វើឲ្យមានរឿងបែបនេះសៀវទាក៏ថាមិនមិនមែនចឹងទេនេះគឺជាសំងងដែលគាត់ត្រូវសងទៅកាន់អ្នកក្លាហានអ៊ីនហឺវិញព្រោះអីការពីមុនគាត់ចាំបានថាអ្នកក្លាហានអ៊ីនហឺមានគុណជួយជីវិតគាត់បើមិនជាគ្មានអ្នកក្លាហាន inha te គាត់ប្រហាជាគ្មានថ្ងៃនេះទេទូប្រុសក៏អង្គុយស្ដាប់រហូតសៀវទៀគាត់បាននិយាយថាគាត់និយាយនេះមិនមែនថាគាត់ចង់បំបាយបបាក់ទូប្រុសជាមួយនឹងហោរងអីទេគាត់ដឹងថាសាងឆឹងនឹងឆ្លាញ់ហោរងខ្លាំងណាស់គាត់ក្ររតចង់ញ៉ៃពីអារម្មណ៍ពិតរបស់គាត់ដោយសារតែអ្នកខ្លះហាន inher កាលពីមុនជួយគាត់ឲ្យធ្លាប់ប្រាប់គាត់ថាឲ្យគាត់នឹងខិតខំប្រឹងប្រែងខ្លាំងខ្លាដែលខ្លួនឯងហាត់វិជ្ជាគុណនិយាយទៅគឺធ្វើឲ្យខ្លួនឯងខ្លាំងអញ្ចឹងគាត់មានថ្ងៃនេះក៏ដោយសារតែពាក្យសំដីរបស់ lang មិនទេដើម្បីคลายចិត្តคลายតែជានារីម្នាក់ដែលរឹងមាំហើយនឹងចេះកបាច់គុណខ្លាំងអីចឹងទៅឥឡូវគាត់ធ្វើបានហើយគាត់បានជួបតួប្រុសគាត់ហ្នឹងសង្ឃឹមតែមួយយ៉ាងគាត់គឺគ្រាន់តែចង់រួមដំណើរជាមួយតួប្រុសទៅគ្រប់ទីកន្លែងតែប៉ុណ្ណោះតែពាក្យសំដីទាំងអស់ហ្នឹងតួស្រីក៏លួចស្ដាប់ឮដែរពួកឯងគាត់យកឋានមកឲ្យយ Hai tua ប្រុសបានឆ្ល ্লাই ទៅវិញថាខ្ញុំអរគុណណាស់ដែលនាងជួយជីវិតខ្ញុំតែខ្ញុំមិនអាចនៅកំដរនាងបានទេព្រោះអីក្នុងចិត្តរបស់ខ្ញុំខ្ញុំមានមនុស្សដែលខ្ញុំស្រលាញ់ហើយខ្ញុំស្រលាញ់តែហររងហររងឬពាក្យនេះហើយក៏ហៀងសុបាយចិត្តបន្តិចមិនសូវសុបាយចិត្តបន្តិចនៅពេលហ្នឹងទัวប្រុសក៏ចេញមកយកថ្នាំហ្នឹងទៅបច្ចុកអ្នកនាងស៊ីវទីទៅឯទួស្រីឯនេះវិញគឺគាត់មានអារម្មណ៍ថាហៀងអន់ចិត្តដែរដោយសារតែគាត់សង្សាររបស់ខ្លួនស្វាមីរបស់ខ្លួនត្រូវម្ជុល អូសំរុកមកបិះមិននឹងប៉ះចំឲ្យគាត់មិនបានជួយការពៀអីតួស្រៈតួប្រសោះទៅជាស៊ីវទាជាអ្នកជួយការពៀទៅវិញគេតាំងពីអ្នកនឹងគឺសំជាគូនឹងគ្នាច្រើនជាងគាត់ពួកអីគេសត្វតាជាអ្នកខ្លះហានសត្វតាជាអ្នកបកាយខាងក្បាច់គុនដូចគ្នាអ្នកប្រុសជាងនេះគាត់ប្រាប់ថាកុំអោលប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដតីគាត់បាននិយាយលួងតួស្រីដែរតើតួស្រីមើលទៅរៀងដូចជាអន់ចិត្តខ្លាំងមែនទេគាត់មិនមែនខ្លាំងអ្នកនាងស៊ីវទាទេតែគាត់គិតថាគាត់មិនល្អដូចអ្នកនាងស៊ីវ គាត់កិច្ចពីអ្នកប្រុសจีนមកឈោះអន់ចាប់តែម្នាក់ឯងតែពេលហ្នឹងណាអ្នកប្រុសจีนក៏បានចូលទៅប្រាប់តួប្រុសថារឿងដាំឆ្នាំនេះទុកឲ្យខ្ញុំជាអ្នកធ្វើបន្តចោះលោកតើញ៉ៃជាមួយនឹងហល់រងតើមើលទៅហល់រងដូចជាមិនសុខចិត្តអីប៉ុន្មានទេតួប្រុសក៏គាត់មិនចង់ទៅចោលអ្នកនាងស៊ីលតាដែរជាអ្នកមានគុណជួយជីវិតរបស់គាត់ក៏ប៉ុន្តែអាងតើអ្នកប្រុសจีนមកជួយកម្ដរឲ្យអញ្ចឹងគាត់សុំពឹងផ្អែកលើអ្នកប្រុសจีนពឹងពាក់ផងគាត់ក៏សវាចេញទៅរកហល់រងទៅដល់ឃើញហល់រងកំព បានមកឈោនៅកន្លែងហ្នឹងតែតួស្ថ្លៃគាត់បានរៀបរាប់ខាត់ទុក៏ថាទុកឱកាសឲ្យសាងឆឹងហើយនឹងអ្នកនាងស៊ីវតាហ្នឹងបាននៅជាមួយគ្នាអីចឹងទៅគាត់និយាយរៀបរាប់ប្រាប់តួប្រថាអ្នកទាំងពីរទៅជិះគូដសាកសំខ្លាំងខ្លាំងទាំងពីរអ្នកចេះក្បាច់គុនទាំងពីរម្នាក់ម្នាក់គឺជាអ្នកក្លាហានវីរៈបរិយអ្នកម្នាក់ទៀតគឺជាអ្នកក្លាហានវីរៈនារីជិះគូដសាកសំមិនមែនដូចជាខ្ញុំទេខ្ញុំមកជួយឲ្យលោកមិនបានសោះឡើយស្ទើរបីតលោកត្រូវរបូក៏ខ្ញុំបានត្រឹមតែឈោមើលមិនអាច ព្រោះគាត់ក៏អស់សំណាយហើយគាត់បាននិយាយថាມັນអញ្ចឹងទេហរុងក៏ជាអ្នកក្លាហានដែរហើយរឿងក្លាហាននេះវាមិនមែនសម្ដៅទៅលើតាត់ចេះក្បាច់គុណធ្វើហៅថាជាអ្នកក្លាហានវីរៈបរិយោឬក៏វីរៈនិរិយឡើយវាសម្ដៅទៅលើ ចិត្តរបស់យើងមានទឹកចិត្តល្អកម្រិតណាសម្រាប់ភររងគឺមានទឹកចិត្តល្អខ្លាំងណាស់ចិត្តល្អតែទៅជួយយកអាសាអ្នកដតីមើលឃើញរឿងអយុធធរតែទៅចេញមុខការពារជនជាតិទូបីជាខ្លួនឯងមិនចេះក្បាច់គុណទូបីជាខ្លួនឯងមិនអាចតស៊ូជាមួយគេកបាក៏ដោយក៏នៅតែខំប្រឹងប្រែងតស៊ូរោគយុទ្ធធររោគភិបល្អ ជួយមនុស្សល្អអញ្ចឹងណាគាត់ទៅសារតួស្រីអញ្ចឹងហើយគាត់បានសន្យាជាមួយតួស្រីថាគាត់មិនទៅណាចោលតួស្រីទេកាយភ្នែករបស់គាត់សម្លឹងមើលឃើញតែហោះរងមេញគាត់កុំអោយតួស្រីគិតច្រើនតួស្រីពេលស្ដាប់ឮសំដីនេះហើយក៏សบายចិត្តមុខវិញ ពួកកែបន្តពីនិយាយត្រូវរើគ្នាឲ្យក៏ត្រឡប់មកវិញហើយតួស្រីបានទៅសួរអ្នកនាងសៀវទៀងនឹងថាមកមិនឲ្យបានធូខ្លះឲ្យនៅអញ្ចឹងណាតែសៀវទៀងនឹងក៏បារម្ភពីអភិពករបស់គាត់ណាពួកឥឡូវបាត់ដំណឹងរបស់អភិពកគាត់ហើយបើសិនជាមានបញ្ហាអភិពករបស់គាត់អាចនឹងរត់គេចខ្លួនត្រឡប់ទៅការផ្ទះ មេអម្បែងរបស់គាត់វិញដូចនេះយើងត្រូវតែត្រឡប់ទៅកាន់ភូមិក្រឹសមេអម្បែងរបស់ខ្ញុំវិញគឺទៅលើឡូវនឹងពួកគេក៏ចាប់ផ្ដើមចេញដំណើរទាំងយប់ទី៣ផ្លឺមកដល់ភូមិក្រឹសមេអម្បែងហើយក៏ចូលមកដល់ជួបជាមួយនឹងសេះច្បងម្នាក់អីណាសេះច្បងនោះគាត់សួរថាសាសប្អូនលោកគ្រូអត់មកវិញទេហើយដល់ពេលហ្នឹងក៏ស្រាប់តែមានព្រួយមួយហោះមកទូប្រោះចាប់ជွမ်ដែលតាមផ្ទះព្រួយនឹងគឺជាព្រួយនោមសាដែលមើលទៅគឺជូនក្បាត់បានសរសេរថាបើសិនជាចាំងបានលោកថាងហ្វឹងដែលត្រូវជាឪ មួយត្រូវយកផែនទីកំណត់ពាក្យកណ្ដាលដែលនៅលើខ្លួនរបស់ទូប្រុសអាតបងពណ៌សហ្នឹងយកទៅដោះដូរនៅថ្ងៃស្អាតវេលាម៉ោង8ព្រឹកបើមិនអញ្ចឹងទេអឺលោកថាងຝឹងហ្នឹងមិនមានសវត្ថភាពឡើយខ្ល ائل នេះគឺជារឿងមួយដែលធ្វើឲ្យស៊ីវទាបារម្ភខ្លាំងមែនទែនឲ្យគាត់សួរទូប្រុសថាតើគាត់គួរធ្វើបែបម៉េចទូប្រុសក៏និយាយថាឥឡូវអញ្ចឹងចចយើងណាត់គ្នាប្រជុំក្រុមបងប្អូននៅក្នុងភូមិមក្រីសមេបើនឹងព្រៀមព្រៀមទៅស្វែងរកដំណោះស្រាយទាំងអស់គ្នា ការប្រជុំនឹងលើកឡើងគួរធ្វើមិនមានអ្នកបញ្ចេញយោបល់ថាឲ្យធ្វើអាត្បូងខ្លាញ់ៗហ្នឹងទៅមានអ្នកបញ្ចេញយោបល់ថាមិនឲ្យដោះដូរទេក៏ប៉ុន្តែសម្រាប់ទៅគឺការប្រជុំនឹងទូប្រុសសម្រាប់ថាឲ្យ ត្បូងពណ៌សដែលមានលក្ខផានទីពេលកណ្ដាលពិតប្រកបនឹងឲ្យទៅគេចោះជាធ្នូដោះដូរជាមួយនឹងអាយុជីវិតឪពុករបស់ស៊ីលទានឹងហើយបន្តមកទៀតចាំយើងគិតគូតាមក្រោយតើទួស្រ័យគាត់អត់គិតអញ្ចឹងទេគាត់បកកាយគាត់និយាយថាខាងរិះព្រះអង្គម្ចាស់จีนដែលជាមនុស្សក្បត់ជាមេដឹកនាំក្រុមនៀកខ្មៅនឹងគឺជាមនុស្សអាក្រក់មានទាំងកម្លាំងមនុស្សហើយគាត់នៅខ្វះតែទ្របសម្បត្តិនឹងទេបើគាត់បានថែទីកំណប់ទៀតផងនោះមិនដឹងថាបានដៃបណាយើងមិនអាចបង្រួមបង្រួមស្ថានការនឹងបានឡើយបើស គេតាតួប្រុសគាត់បកកាយថាអត់អីគេបានថានទីក៏បានទៅចម្ងយើងរោគផ្លូវរៀងៗគេទៀតតួស្រីនៅតែមិនព្រមហាក៏មានការបកកាយគ្នាកាត់ឡើងពាកសំដីតួស្រីក៏ថាឲ្យតួប្រុសតួប្រុសក៏ថាឲ្យតួស្រីដែរខឹងគ្នារៀងៗខ្លួនណាណាដែលមានម្នាក់នោះមើលមុខឲ្យចាំអាញញឹមរហូតមិនដឹងថាមានចេតនាអីទេតួស្រីក៏រត់ចេញពីបន្ទប់នឹងបាត់ទៅពួកឯងនិយាយគ្នាអត់ត្រូវគ្នាឡើយតាមតតួស្រីមកកាន់បន្ទប់របស់តួប្រុសហាគាត់រោគមើលអាត្បូងពណ៌សលក្ខផានទីព យកតើឲ្យគេហ្វ្រីហ្វ្រីបានទេព្រោះអីរបស់នេះគឺសំខាន់ខ្លាំងណាស់ហើយខ្លាចថាវាមានបញ្ហាទៅថ្ងៃក្រោយបើសិនជាដល់ដៃក្រុមមេដឹកនាំនេខ្មៅនឹងគាត់គឺសវាយកវារត់តែមានឯណែកំពុងទៅរត់តាមផ្លូវនឹងក៏ស្រាប់តែម្នាក់នោះដេញតាមគាត់រហូតដេញតាមឲ្យយកដើមមកជុំកគាត់ថែមទៀតផង យកតបងផ្ពណ៌សនឹងពីទួស្រីហើយនឹងនាំខ្លួនទួស្រីទៅជួបមេដឹកនាំរបស់ក្រុមនៀកខ្មៅនឹងឯងគាត់ថាគាត់នឹងយកទួស្រីឲ្យនឹងតបងនឹងទៅដូរយករង្វាន់តែប៉ិនេះបានរង្វាន់ជាទីគបចិត្តហើយកែបាននាំខ្លួនទួស្រីមកជំរំរបស់មនុស្សអក្រក់នឹងទួស្រីគាត់ឃើញអញញឹមបណ្ដាយ គាត់បាននិយាយថាអរគុណដែលនាំយើងមកទីនេះអាមួយនឹងក៏សួរថាមានន័យថាម៉េចបែរនឹងទួប្រុសហើយក៏ឈំពីខាងក្រោយតាមបតទួប្រុសនិងទួស្រីរបស់យើងគឺលេងតែបបីដែរឯណាគាត់បានវិទ្យាសាស្ត្រគ្នាមុននឹងប្រជុំនឹងគាត់ថាមនុស្សដែលដឹងថាលោកថាងຝឹងដែលជាឪពុករបស់អ្នកនាងសៀវទីនៅឯណាគឺមានតែ3នាក់ទេមានសៀវទីមានសេះច្បងម្នាក់នោះហើយនឹងម្នាក់ជុនកបတ်នេះអញ្ចឹងទៅគឺគមីអ្នកណាម្នាក់ទេក្រៅពីម្នាក់ជុនកបတ်ហ្នឹងឯងដែលជាគូជាមនុស្សដែលគួរឲ្យសង្ស័យប នោះគ្នានឹងដើម្បីបោកបញ្ឆោតឲ្យម្នាក់នឹងនាំតួស្រីមកកាន់ចម្រុំជន់ក្បတ်នឹងឯងអញ្ចឹងនេះគឺជាលបិចតួស្រីទួប្រុសយើងសបន្តពីរៀបរ៉ាប់ពីលបិចនឹងហើយតួប្រុសក៏គាត់មិនទុកម្នាក់នឹងដែរគឺគាត់បានវាយឲ្យសន្លប់ជឹងទៅហើយក៏ពិភាក្សាជាមួយតួស្រីគួរតែចូលទៅជួយដល់វិធីណាអញ្ចឹងពួកគេយប់ឡើងក៏ចាប់ដាំចូលមកជួយដល់តួប្រុសជាអ្នកចូលមកមុនហើយនឹងបានដុត ជំរំមួយឲឆេះចឹងទៅគឺគេស្រ័យប្រាក់ព្រះជាឆេះហើយយួយពលុតភ្លើងគ្នាក៏នាំគ្នារត់មកព្រៀតមកជំរំនឹងឯងចំណែកឯទួស្រីក៏ក៏លេចខើញជំរំបោះតង់មួយដែលមនុស្សយាមនឹងអរតនាងដែលជាឈោយាមមុខនឹងចិនិច្ចទួស្រីក៏ថាជំរំនឹងហើយដែលជាអ្នកលិយពុករបស់អ្នកនាងសៀវទាគាត់ក៏ចូលទៅតែមិនមែនទួស្រីចូលទៅវាយទេណាគឺទួប្រុសជាអ្នកវាយពីក្រៅទៅដែរដោយលក្ខណៈថាចូលមកបញ្ឆោតរហូតហើយទួស្រីឆ្លាតរើយឆ្លាតហើយបន្តមកទៀតក៏បានចូលទៅក្នុងជំរំនឹងឃើញមនុស្សម្នាក់ដែលត្រូវគេចងនៅនឹងពុតមែន ទោះស្រីឋាននឹងហើយគឺជាលោកថាងហ្វងដែលជាឪពុករបស់ស៊ីវទីនឹងគាត់ក៏សវាស្រ័យចំណងហើយរៀបរាប់ថាគាត់គឺជាមិត្តភក្តិរបស់ស៊ីវទីអញ្ចឹងទៅគាត់មកជួយសង្គ្រោះអ៊ំហើយហើយក៏នាំគ្នានាំអ៊ំប្រុសម្នាក់នឹងរត់ចេញមកក្រៅទាំងអស់គ្នាទៅអ៊ំប្រុសម្នាក់នឹងគាត់ហត់នឿយហើយរត់មិនបានឆ្ងាយទេតែលើសម្លេងគេដេញតាមគាត់ហ៎ហើយពួកគេក៏បានឃើញរំដៅមួយ ដែលទួប្រុសហើយនិងទួស្រីរបស់យើងក៏សម្ដែងថាចូលពួននៅក្នុងរំដៅនឹងអញ្ចឹងពួកក្រុមអ្នកតាមរោគនឹងគឺតាមរហូតឃើញទេទួប្រុសទួស្រីពួននៅក្នុងរំដៅនឹងបាត់ទៅហើយចង់ឲ្យអ៊ំអង្គុយសម្រាក់សិនតែប៉ះថ្មនឹងទៅក៏ស្រាប់តែជាទ្វាបើកមកឯងហ្មងពួកគេឆ្ងល់មែនទែនហើយក៏នាំគ្នាដើរចូលទៅក្នុងទ្វានឹងក្រោមដីនឹងក៏ស្រាប់តែឃើញមានទ្វាមួយទៀតដែលវាមានស្លាកសញ្ញាហៀងចម្លែកទួស្រីឆ្ងល់មែនទែនថាជាស្លាកសញ្ញាអីវាហៀងផ្លាច់ខុសពីគេវាមានអវ័យដែល នឹងរកច្រកចេញសិនតើចាំគិតទៀត ចាំតើដើរទៅត្រង់ត្រង់ទៅចុងក្រោយពួកគេក៏ចេញនៅច្រកមួយមានផ្លូវច្រកចេញត្រឹមត្រូវអញ្ចឹងណាហើយតួប្រុសហ្នឹងគាត់ក៏ភ្លំមាត់របស់គាត់តែបន្តិចទៅក៏ស្រាប់តែក្រំកាងីរបស់គាត់មិត្តភក្តិរបស់គាត់នឹងបានលឺហើយនឹងរត់មួយរោទ៍តួប្រុសគ្រប់គ្រប់គ្នាគឺឃើញនៅកន្លែងនឹងពិតបកាត់មែនអពុករបស់តួខាងអ្នកនាងសៀវទៀននឹងក៏បានសួរសុកទៅគូនយ៉ាងណាតែហើយសួរសុកទៅតាមមកតែមើលតួស្រីនេះវិញដួលប្រុសហ្មងម្នាក់ម្នាក់ខំភ័យស្មានតែអ្នកនាងហូររងកើតអី ngoi kik tiet somkhan alang nang khlien taoh jeung pnyap trou ay nyam teu tu pro ka tha threu ay taoh jeung trou ay nyam hot rong heu hai ឈិនភូបានមករីកាប្រាប់ដល់ព្រះអង្គម្ចាស់ជីនថាប្រាជាជ័យហើយព្រះអង្គម្ចាស់ជីននឹងក៏ឆ្លៃខំសម្បាយ៉ាងខ្លាំងតែមានជាបញ្ហាតែគាត់មានកំរោងការថ្មីគាត់ក៏បានមកជួបជាមួយនឹងជុនមង្កបរបស់គាត់ថ្មីម្នាក់ទៀតដែលគាត់បានរៀបកំរោងផែនការជាមួយគ្នាឲ្យគាត់បានឲ្យឋានមកដល់ទៅបើអាចឋានមពុលអីហើយគាត់រៀបផែនការអីហើយចឹងណាគាត់ថាបើសិនជាផែនការនេះជោគជ័យគាត់នឹងបកលភូមិមកឫស៣អំបៅឲ្យនឹងអ្នកនាងសៀវទៀតែឲ្យម្នាក់នឹងផ្ទាល់ហ្ម តាមបទជួនលំកបពិតប្រកបនោះមិនមែនជាអាម្នាក់ដែលទូប្រស់វៃសឡប់នឹងទេតែគឺជាសិស្សច្បងដែលតាមទូស្រីតាមអ្នកដឹងស៊ីវទីស្លាំងអ្នកដឹងស៊ីវទីនឹងសោះហើយមិនក៏ធ្វើអញ្ចឹងទៅកើតទូស្រីយើងភ្ញាក់ពីកេងហើយឃើញទូប្រុសអង្គុយក្បែរគាត់សុខអង្គុយយាមគាត់រហូតមែនទូប្រុសថានឹងហើយទូស្រីក៏ថាមិនបានទេលោកហត់នឿយដូចគ្នាប្រញាប់ទៅសម្រាកទៅក៏ដេញឲ្យទូប្រុសទៅហើយតែទូប្រុសអត់ព្រមទៅទេ ទូប្រុសថាបចាំឲគាត់ទៅមានអថាបគាត់មួយសិនទៅបានគាត់ទៅដល់ពេលអ៊ីចឹងទៅទូស្រីគាត់មានតែថាបទូប្រុសគាត់ថាថាបតែមួយទេណាទៅបន្តមកទូប្រុសគាត់ថាមួយក៏បានដែរកំពុងតែថាបគ្នាស្រាប់តែឮសំឡេងរបស់នាងស៊ីលទាស្រែកសួរថាអ្នកនាងរងអើភ្ញាក់ហើយនៅពេលនោះពីរនាក់នេះកំពុងតែថាបគ្នាដល់គ្នាស្ទុះរៀងរៀងខ្លួនទូស្រីខំអគុយរៀបរឹករៀបពីធំដឹងដើម្បីឲគេចូលមកក៏ឲ្យខើញអីប្លាយអ៊ីចឹងដល់បន្តមកនាងស៊ីលទាចូលមក អ្នកនាងស៊ីវទាបានចូលមកជួបអ្នកទាំងពីរទាំងទួប្រុសទួស្រីយើងនឹងគឺគាត់មកថ្លែងអំណរគុណដែលបានជួយក្រុមគ្រួសាររបស់គាត់ហើយគាត់ក៏បានជូនអំណោយមួយទៅដល់ទួប្រុសនិងទួស្រីនោះគឺកាយគូស្នេហ៍ជាកាយមយូរាហើយនិងកាយនៀកអញ្ចឹងគាត់ជូនពរឲ្យអ្នកទាំងអស់គ្នាអ្នកទាំងពីរនេះនឹងគឺឆ្លលាញ់គ្នារហូតដល់ចាស់សក់ស្គើពួកអីកាយគូស្នេហ៍នេះគឺតំណាងឲ្យភាពអមតៈស្នេហាអមតៈអីចឹងទៅគាត់បានសរសញាជាស្នេហ៍របស់អ្នកទាំងពីរថាពិតជាឆ្លលាញ់គ្នាហើយនឹងថិតធេ ពីមុននឹងគាត់មានមំងងចាំងជ្រិតជ្រែកស្នាហាអ្នកទាំងពីរតែឥឡូវនេះគាត់យល់សាច់ការហាយគាត់ដឹងថាខាងសាងឆឹងស្រឡាញ់ហល់រងខ្លាំងណាស់ដូច្នេះគាត់មិនជ្រិតជ្រែកស្នាហារបស់អ្នកទាំងពីរទៀតទេហើយគាត់សុំទោះទួស្រីທາງទៀតផងទួស្រីក៏ថាអត់បញ្ហាទេចាប់ពីថ្ងៃនេះតទៅយើងនៅតែជាមិត្តភក្តិល្អនឹងគ្នាដដែលបន្ទាប់មកខាងទួស្រីគាត់យកកៅនឹងគាត់ខាងស្រីគឺត្រូវញ៉ាំតែពេងមយូរ៉ានឹងហើយគាត់ញ៉ាំទៅវារហ័សទៅចាក់ចិត្តមែនទេគិតថាអ្នកនាងស៊ីវតាពិត និងល្អជាមួយគាត់វិញហើយມັນចង់នៅតាមសាងឆឹងពីគាត់ទេ ខែងទូប្រុសក៏ចាប់ផ្ដើមមកគោរពវិញ្ញាណក្ខន្ធរបស់ឪពុកគាត់បានរៀបចំនៅក្នុងភូមិក្រឹសមេបាយហ្នឹងហើយឪពុករបស់អ្នកនាងស៊ីលទៀកក៏បានរៀបរាប់ពីដំណើររឿងប្រាប់ថាពីដំបូងឡើយគាត់ហើយនឹងឪពុកធัวរបស់ទូប្រុសគឺជាមិត្តភ័ក្តិស្លាប់រស់ជាមួយគ្នាជាបងប្អូនធัวនឹងគ្នាហើយក៏ជាមេចៅសម្ដេចដូចគ្នាដែរទៅណាក៏ជិញប្លន់ជាមួយគ្នាគ្រប់ទីកន្លែងការពី15ឆ្នាំមុនតែនៅថ្ងៃមួយពួកគេបានយកបាននៅអាត្បូងពណ៌សដែលមានលក្ខផានទីគំនាប់2ហ្នឹងបានន័យថាមានលក្ខផានទីគំនាប់មានត្បូង មកខាងមានផែនទីទី1 មកខាងមានផែនទីមួយយកមកបោខបញ្ចូលគ្នាគឺនឹងរោគផែនទីទៅរោគកំណប់ដែលសល់ពីព្រះមហាក្សត្រមុនឃើញចេះជាមិនខានហើយខាងឪពុករបស់អ្នកនាងសៀវទៀនឹងគាត់ចាំងរោគផែនទីកំណប់នឹងតែឪពុករបស់តួប្រុសក៏ថាក៏អត់ចាំងទេពួកឲ្យបើសិនជារោគផែនទីកំណប់នឹងឃើញអាចនឹងមានផ្ទុសង្គ្រាមកាត់ឡើងប្រូតមនុស្សម្នាក់ម្នាក់មានមកចិត្តាលុបលុះណាស់ចង់បាននឹងកំណប់នឹងដូចៗគ្នាអញ្ចឹងពួកគាត់ខ្វែងគំនិតគ្នាក៏បែកផ្លូវគ្នាដែររៀងរៀងខ្លួនទៅអត់មានអ្នកណាដើរ គាត់បានលឺថាឪពុករបស់ទូប្រុសបៃធាននឹងត្រូវបានគេសម្លាប់ដោយសារតែកាពាកត្បូងពណ៌សនឹងហើយគាត់បារម្ភមែនទែនតើគាត់មករស់នៅនៅក្នុងផ្ទះមេអំបៅលាក់ឈ្មោះលាក់តកូលអីអីអញ្ចឹងណាកុំឲ្យគេដឹងដំណឹងរបស់គាត់ខែងគេមកតាមរកត្បូងពណ៌សនឹងទៀតតែគាត់ក៏បានដឹងហើយថាតាមពិតអ្នកដែលចង់បានត្បូងពណ៌សនឹងគឺក្រមនៀកខ្មៅហើយមេដឹកនាំរបស់ក្រមនៀកខ្មៅនឹងគឺប្រអង្គម្ចាស់ជីនដែលជាបងប្រុសរបស់អ្នកប្រុសជីនយើងនឹង ហើយបន្តមកតួប្រុសក៏ថាគាត់យល់ហើយគាត់ដឹងថាអ្នកណាជាអ្នកនៅពីក្រោយខ្នងអ្នកណាជាស្នាក់សម្រាប់ឪពុករបស់គាត់ហើយដូច្នេះគាត់នឹងសងសឹកគាត់នឹងសម្លាប់ព្រះអង្គម្ចាស់ជីននឹងដែរម្នាក់ដែលជាជិុនបង្កប់នេះគាត់ធ្វើដើរឫអីណាគាត់ថាសូមទូនអ្នកទាំងអស់គ្នាដោយសារតែខ្ញុំអត់បានមើលអឺសេះប្អូនម្នាក់នឹងធ្វើឲ្យគេខ្លាចតែជិុនបង្កប់អត់បានតាមដានអត់បានអីទេជាកំហុសរបស់គាត់តែគ្រប់គ្នាក៏គិតថាមិនអីទេព្រោះឥឡូវហ្នឹងឡើងមានជុនបង្កប់ទីណាយ៉ាងអាចរសនៅដល់ក្ដីសោកបាន តាមពិតបងអ្នកនឹងជន់ក្បត់សោះហ្នឹងអេ កប៉ុងតៃញ៉ៃញ៉ៃគ្នានឹងក៏ស្រាប់តែហោះរងដួសឡប់ម្នាក់ម្នាក់ភញផាហ្មងតែនហើយគេក៏នាំគ្នាយកហោះរងមកដាក់ឬលឹករេឲ្យគ្រូពេទ្យមកពិនិត្យពិនិត្យជាហ៊ានដំបងគឺស้มអបអសាតੋអ្នកនាងមានផ្ទៃពោះហើយទៅប្រុសលឺតែអញ្ចឹងគឺសុបាយរីទីមែនទេខ្ញុំមានកូនហើយខ្ញុំមានកូនហើយមានណាបន្ទាប់មកទៀតពេទ្យនិយាយថាក៏ប៉ុន្តែអ្នកនាងត្រូវថ្នាំពុលមួយយ៉ាងថ្នាំនឹងខ្លាំងមែនទេវាអាចធ្វើបាបអ្នកនាងឲ្យឈឺចុកចាប់បន្តិចម្ដងបន្តិចម្ដងហើយអាចបាត់បង់ជីវិត ឆ្នាំមហាខ្ញុំមកដែលឃើញប្រភេទឆ្នាំពុលបែបនេះទេខ្ញុំក៏គ្មានលទ្ធភាពជាបាលដែរទោះតែរកឆ្នាំមិនសាបឲ្យបានពេលហ្នឹងទូប្រុសឆ្ងល់មែនទេថារយៈពេលហ្នឹងទូស្រីញ៉ាំកញាំជាមួយគាត់និយាយទៅបើគាត់ ទូស្រីពុលគាត់ត្រូវពុលដែរហើយតែកពុលទទួលស្រីគាត់ក៏ចាប់ដាមដើរផលិតអាហារដែលទូស្រីបានញ៉ាំនេះទៅកន្លងមកឃើញទឹកតែនៅលើតុកហ្នឹងទូប្រកក៏ផលិតមើលទឹកតែហ្នឹងអត់ឃើញមានធ្នាំពុលទេក៏ប៉ុន្តែកៅតែគឺមានធ្នាំពុលគាត់ខឹងខ្លាំងមែនតើដោយសារតកៅហ្នឹងគឺអ្នកនាងស៊ីវទីជាអ្នកឲ្យគាត់គាត់ក៏សួរថាខ្ញុំចង់ដឹងហាត់ផលតើហាត់អីបានធ្វើបែបនេះនិយាយលងខឹងហ្មងណាស៊ីវទីក៏និយាយថាតាមប្រតិកៅហ្នឹងគឺសិស្សច្បងជាអ្នកឲ្យខ្ញុំទេគាត់រកមើល ឯងទួប្រុសខឹងហ្មងរត់មកដេញតាមតែអាសះច្បងហ្នឹងក៏ឆ្លៀតកាត់បដាច់ស្ពានហ្នឹងក៏មកអោយទួប្រុសឆ្លងមកបានទៀតតែទួប្រុសមានឯណាទៅទួនវាយយោហ្មងអេដមីនសូមឆ្លេះតាមតែបទេសិនអ្នកទាំងអស់គ្នាចាំតាមបានទេសនាភិក្ខៅជបន្ទទៀតឥឡូវអេដមីនសម្ដែងបានហើយរឿងហ្នឹងចប់ភិក្ខទី26នៅខ្វះតែ2ភិក្ខទៀតទេទ្រាំចាំមើលឲចាប់ទាំងអស់គ្នាគំរុនចៅអេដមីនណាអរគុណច្រើនបាយបាយ